ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់សាលា Let's Learn French ដែលជាវីដេអូសិក្សាអំពីពាក្យនិងប្រយោគហើយនៅក្នុងវីដេអូនេះផងដែរយើងនឹងមកស្គាល់អំពីពាក្យស្លោកនិងសុភាសិតដែលប្រើប្រាស់ញឹកញាប់សម្រាប់អ្នកដែលថ្មីខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាផងដែរថាសាលា Let's Learn French ជាវេទិកាចែករំលែកចំណេះដឹងភាសាបារាំងពិសេសសម្រាប់អ្នកទើបចាប់ផ្ដើមសិក្សាដំបូងដោយយើងមានរៀបចំជា playlist ដូចជាវេយ្យាករណ៍ភាសាបារាំងវីដេអូរៀនពាក្យមេរៀនសន្ទនាជាដើមដូចនេះហើយសម្រាប់អ្នកដែលចាប់អារម្មណ៍សិក្សាភាសាមួយនេះសូមកុំភ្លេចចូលទៅក្នុង YouTube Channel របស់ពួកយើងហើយចុច Like Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានការជូនដំណឹងរាល់ពេលដែលមានការផុសវីដេអូថ្មីៗរបស់ពួកយើងឥឡូវនេះយើងមកមើលប្រយោគទី1របស់យើងទាំងអស់គ្នាតក់ពេញបំពង់ដែលជាភាសាបារាំងគេនិយាយថា Petit à petit l'oiseau fait son nid Petit à petit l'oiseau fait son nid ចឹងឃ្លាហ្នឹងសំដៅទៅលើការអត់ធ្មត់រងចាំលទ្ធផលដូចយើងធ្វើជាដំណាក់កាលជាជំហានទៅយូរទៅវាគង់តែបានផលដែលយើងប្រាថ្នានឹងទេចាស់ស្ដែងដូចជាទឹកដែលស្រក់តក់ម្ដងមួយដំណក់ចូលទៅក្នុងបំពង់អាចជាបំពង់ទឹកត្នោតអីចឹងយូរទៅវានឹងពេញបំពង់នឹងហើយដូចជាយើងដែរទោះបីថាដំបូងជំហានដំបូងឆ្នាំទី1ខែទី1យើងធ្វើទៅវាអត់ទាន់បានលទ្ធផលប៉ុន្តែអាហ្នឹងគឺជាចំណែកនៃដំណើរការទៅមុខដូចគ្នាឃ្លាទី2របស់យើងបើចំពោះឃ្លាភាសាខ្មែរយើងអាចនិយាយបានថានិយាយស្រួលជាងធ្វើអញ្ចឹងបារាំងគេអាចនិយាយថា Il est plus facile de conseiller que de faire Il est plus facile de conseiller que de faire ចឹងអត្ថន័យវាអត់សូវជាជ្រៅហ្មងទេគឺន័យត្រង់របស់វាគឺបានន័យថានៅពេលដែលយើងនិយាយអ្វីមួយគឺវាងាយស្រួលជាងការធ្វើជាក់ស្ដែងដូចយើងនិយាយថាពាក្យថាប្រឡងជាប់ណាគេក៏និយាយបានដែរមែនអត់ក៏ប៉ុន្តែអាពេលដែលយើងប្រឡងឲ្យបានលទ្ធផលជាប់ពិតមែនហ្នឹងវាមិនមែនជារឿងងាយស្រួលទេឃ្លាបន្ទាប់របស់យើងគឺស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ជាភាសាបារាំងគេអាចនិយាយបានថា Tel père tel fils Tel père tel fils តាមការពិតឃ្លាមួយនេះបបកឲ្យចំគឺអាចនិយាយបានថាដូចឪដូចកូនមានន័យថាកូនមិនឪអញ្ចឹងជាក់ស្ដែងដូចបបាធ្វើតាហ៊ានភាគច្រើនកូនហ្នឹងក៏គាត់ធ្វើតាហ៊ានបើនិយាយឲ្យសាមញ្ញទៅគឺនៅក្នុងវង្សគ្រួសារហ្នឹងវាមានអីដែលដូចគ្នាច្រើនវាមិនសូវជាខុសដាច់ដូចអ្នកដតីទេព្រោះយើងនៅក្នុងយើងជាសាច់ឈាមតែមួយជាមួយគ្នាចំណែកប្រយោគបន្ទាប់អាចនិយាយបានថាការស្លៀកពាក់មិនបង្ហាញពីចរិតមនុស្សទេតែភាសាបារាំងគេនិយាយថា L'habit ne fait pas le moine L'habit ne fait pas le moine បើយើងបកឲ្យចំគឺវានិយាយថាសម្លៀកបំពាក់ខាងក្រៅហ្នឹងមិនបង្ហាញថាយើងជាព្រះសង្ឃទេអញ្ចឹងយើងអាចបកស្រាយបានថាការស្លៀកពាក់ការរៀបចំខ្លួនខាងក្រៅហ្នឹងមិនបានបង្ហាញអំពីអត្តសញ្ញាណឬក៏ចរិតរបស់មនុស្សម្នាក់ហ្នឹងទេដូចជាអ្នកខ្លះមើលពីក្រៅទៅស្លៀកពាក់លយឆាយហឺហាទាំងដែលគាត់ហ្នឹងខ្ចីប្រាក់ខ្ចីទ្រព្យធនពីគេយកមកទិញរបស់របរទាំងហ្នឹងដើម្បីបង្អួតអ្នកដទៃទេអញ្ចឹងពេលដែលគេស្លៀកពាក់លយឆាយមិនប្រកាសថាគេជាអ្នកមានទ្រព្យពិតប្រាកដទេបើយើងនិយាយទៅសម្បូរមនុស្ស fake សម្បូរមនុស្សខ្លាំងខ្លាយឯងដូចគ្នាដែរអ្នកខ្លះធ្វើល្អនិយាយល្អសម្ដីផ្អែមល្ហែមនៅចំពោះមុខយើងមិនប្រកាសថាគេមានចេតនាល្អជាមួយយើងទេប្រយោគបន្ទាប់មួយទៀតគឺឆ្មាមិននៅកដៅសោយរាជជាភាសាបារាំងគេនិយាយថា Quand le chat n'est pas là les souris dansent Quand le chat n'est pas là les souris dansent Quand le chat n'est pas là les souris dansent ប្រយោគមួយនេះបើនិយាយនៅចំទៅគឺយើងដឹងហើយថាឆ្មាតែងតែចាប់កដៅដល់ពេលឆ្មាអត់នៅទេកដៅគេចាប់ផ្ដើមរត់ឆ្វេងឆ្វាយពេញនឹងអីចឹងទៅអាចប្រៀបធៀបទៅនឹងសិស្សមួយក្រុមក្នុងថ្នាក់ដែរដល់ពេលគ្រូមានគ្រូកាចនៅក្នុងថ្នាក់គឺម្នាក់ស្ងាត់មាត់ដល់ពេលគ្រូអត់នៅចាប់ផ្ដើមលោឡាអើងកងដូចនៅផ្សារអីចឹងទៅអូខេឃ្លាបន្ទាប់មួយទៀតគឺក្រោយភ្លៀងមេឃស្រឡះដែលជាភាសាបារាំងគឺ Après la pluie vient le beau temps Après la pluie vient le beau temps ក្រោយភ្លៀងមេឃស្រឡះយើងដឹងហើយត្រូវទេបើយើងនិយាយពីអាកាសធាតុបានន័យថាបន្ទាប់ពីភ្លៀងធ្លាក់ជោកជាំអាកាសធាតុអាប់អួរ
គឺផ្ទៃមេឃនឹងប្រែជាស្រឡះមើលទៅស្រស់ថ្លាឡើងវិញយើងក៏អាចនិយាយន័យធៀបដែរចំពោះជីវិតយើងបន្ទាប់ពីរយៈពេលហ្នឹងទៅអ្វីៗនឹងល្អប្រសើរជួនកាលវាល្អជាងអាពីមុនទៀតឲ្យតែយើងតាំងចិត្តថាយើងនៅបន្តទៅទៀតចំពោះប្រយោគបន្ទាប់នេះគឺគ្មានអ្វីដែលมันអាចទៅរួចទេដោយភាសាអង់គ្លេសគេតែនិយាយ nothing is impossible ចឹងជាភាសាបារាំងយើងអាចនិយាយបានថា Avec ainsi on mettrait Paris en bouteille Avec ainsi on mettrait Paris en bouteille បើយើងបកប្រែដោយត្រង់ហ្មងណាត្រង់ clean មួយនេះគឺយើងថាជាមួយនឹងពាក្យថាបើសិនយើងអាចចាប់យកទីក្រុងប៉ារីសនេះដាក់នៅក្នុងដបមួយអញ្ចឹងយើងស្ដាប់ទៅគិតបន្តិចយើងនឹងយល់ន័យហើយគឺបានន័យថាទោះបីជារឿងមួយហ្នឹងមើលទៅពិបាកមិនក៏ដោយតែបើសិនជាយើងខំប្រឹងវាអញ្ចឹងណានៅពេលដែលយើងពុះពៀព្យាយាមទៅវាគង់តែបានសម្រេចទេហ្នឹងហើយយើងអាចនិយាយឲ្យខ្លីបានថាព្យាយាមនឹងបានសម្រេចតបមកទៀតគឺស្គាល់មិត្តពិតនៅក្នុងគ្រាក្រដែលភាសាបារាំងគេនិយាយថា C'est dans le besoin qu'on reconnaît ses vrais amis C'est dans le besoin qu'on reconnaît ses vrais amis ត្រង់នេះគឺយើងសំដៅលើថាពេលដែលយើងមានរបស់ល្អទទួលបានជោគជ័យជាចំណេះអីចឹងសម្បូរអ្នកមកអបអរអញ្ចឹងយើងអត់អាចមើលដឹងថាតើអ្នកនឹងល្អមានចេតនាល្អពិតប្រាកដឬក៏ខ្លាំងខ្លាចអីទេប៉ុន្តែករណីដែលយើងធ្វើទៅបរាជ័យយើងធ្លាក់ខ្លួនក្រអត់មានអីនៅក្នុងខ្លួនប៉ុន្តែមានមិត្តមួយចំនួនដែលគាត់ហុចដៃមកឲ្យយើងគាត់ជួយសង្គ្រោះយើងនៅក្នុងពេលមានអាសន្ននឹងមែនអាហ្នឹងទើបយើងអាចដឹងថាគាត់ជាមិត្តពិតប្រាកដរបស់យើងឃ្លាបន្ទាប់មកទៀតគឺការកេងលក់ស្រួលវាប្រសើរជាងការកេងនៅលើក្រេដ៏ល្អឬក៏យើងនិយាយសុភាសិតខ្មែរយើងមួយស៊ូចង្អៀតផ្ទះកុំឲ្យចង្អៀតចិត្តដែលភាសាបារាំងគេនិយាយថា Mieux vaut bon sommeil que bon lit Mieux vaut bon sommeil que bon lit គឺមានន័យថាពេលខ្លះយើងមានរបស់ល្អប្រើដូចមានកន្លែងក្រេកេងមានតម្លៃមានក្បាច់ក្បូរល្អប៉ុន្តែកេងអត់លក់ពេលហ្នឹងវាអត់ប្រសើរជាងការដែលកេងលក់ស្កប់ស្កល់នៅលើក្រេតូចមួយតែកក់ក្ដៅជាមួយក្រុមគ្រួសាររបស់យើងអីទេជាក់ស្ដែងមួយទៀតគឺនៅកន្លែងការងារបើសិនជាទាំងថ្នាក់លើទាំងមិត្តរួមការងារចេះយកអាសាគ្នាមិនមើលបំណាំមិនចាំតែជិះជាន់គ្នាអីចឹងអាហ្នឹងគឺជាការល្អប្រសើរទោះបីជាវាជាក្រុមហ៊ុនតូចមួយក៏ដោយវាប្រសើរជាងយើងធ្វើការនៅក្រុមហ៊ុនធំមួយប៉ុន្តែបរិយាកាសហ្នឹងគឺអត់អំណោយផលទេអត់អំណោយផលទាំងការអភិវឌ្ឍខ្លួនទាំងសុខភាពផ្លូវចិត្តពួកយើងដឹងហើយថាយើងចំណាយម្នាក់ចំណាយពេលវេលា1ភាគ2 1ភាគ3នៃ24ម៉ោងរបស់យើងនៅកន្លែងការងារហើយអញ្ចឹងបើសិនជាវាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ប៉ះពាល់ដល់ការលូតលាស់របស់យើងមិនគួរចំណាយពេលនៅទីហ្នឹងទៀតទេបន្ទាប់មកទៀតគឺឃើញតែកំហុសគេតែមិនឃើញកំហុសខ្លួនឯងដែលភាសាបារាំងគេតែនិយាយថា On voit la paille dans l'œil du voisin On voit la paille dans l'œil du voisin នឹងដឹងហើយថាមនុស្សបុគ្គលមួយចំនួនហ្នឹងគឺគាត់ងាយចាប់កំហុសអ្នកដទៃទាំងដែលគាត់មើលរំលងពីកំហុសឬក៏ចំណុចខ្សោយរបស់ខ្លួនឯងអញ្ចឹងវាជាទង្វើដែលមិនគួរធ្វើអ្នកខ្លះគេនិយាយថានៅពេលដែលយើងលើកដៃម្រាមដៃមួយយើងចង្អុលទៅអ្នកដទៃអា4ទៀតហ្នឹងយើងចង្អុលមកខ្លួនឯងអញ្ចឹងមុននឹងយើងស្ដីថាឬក៏ប្រើពាក្យពេចន៍ណាទៅរិះគន់អ្នកដទៃហ្នឹងកុំភ្លេចមើលពីខ្លួនឯងផងកុំភ្លេចមើលថាតើយើងមានអ្វីខុសឆ្គងមានអ្វីត្រូវកែតម្រូវខ្លះអត់បន្ទាប់មកទៀតគឺគេមិនបង្រៀនទីឲ្យចាស់ទឹកទេអញ្ចឹងបារាំងគេនិយាយថា On n'apprend pas à nager en canard On n'apprend pas à nager en canard ចេះចំទៅគឺគេអត់បរៀនអ្នកឲ្យចេះទេពួកឯអ្នកដែលចេះអញតែយល់ថាខ្លួនឯងហ្នឹងចេះអស់ហើយអញ្ចឹងគាត់មានអីឆ្ងល់អត់មានអីចង់ដឹងទៀតទេអញ្ចឹងវាពិបាកមែនតើហើយពេលខ្លះវិញគាត់ចេះបានតែមួយចំណុចតូចទេដល់ពេលគេបញ្យល់បន្ថែមអ្វីដែលគាត់អត់ដឹងហ្នឹងគាត់បែរជាគិតថាអ្នកដទៃហ្នឹងខុសទៅទៀតអញ្ចឹងគេអត់ធ្វើចឹងទេជាក់ស្ដែងដោយភាសាបារាំងបកឲ្យចំទៅគឺគេមិនបង្រៀនទីឲ្យចេះទឹកទេដោយសារតែសត្វមួយហ្នឹងគាត់ចេះហើយអញ្ចឹងការចំណាយពេលទៅបង្រៀនពួកគាត់វាដូចជាការខ្ជះខ្ជាយពេលវេលានិងកម្លាំងពលកម្មរបស់យើងឯងឃ្លាចុងបញ្ចប់របស់យើងគឺមិនត្រូវយកកន្សែងជូតមាត់ទៅលាយជាមួយកន្សែងជូតខ្លួនទេជាភាសាបារាំងគេនិយាយថា Il ne faut pas mélanger les torchons et les serviettes. Il ne faut pas mélanger les torchons et les serviettes. តាមក៏ប៉ុន្តែបើយើងបកឲ្យចំវាពិបាកយល់បន្តិចអញ្ចឹងខ្ញុំនឹងសម្រាយឲ្យងាយយល់គឺត្រង់នេះគេចង់សំដៅលើថាយើងមិនគួរដាក់ឬក៏ចាត់ចំណាត់ថ្នាក់មនុស្សមួយក្រុមសត្វឬក៏វត្ថុអីមួយចំនួនដែលវាមានលក្ខណៈខុសគ្នាខ្លាំងឯងជាក់ស្ដែងដូចយើងរៀន
មិនថារៀនភាសាឬក៏រៀនភាសាបរទេសឬក៏ភាសាខ្មែរគេតែងតែមានកម្រិតតែងតែមានថ្នាក់អញ្ចឹងហើយជាមូលហេតុមុននឹងយើងចាប់ផ្ដើមចូលរៀនអីហ្នឹងគឺគេធ្វើការតេស្តសមត្ថភាពដើម្បីដឹងថាតើយើងនៅក្នុងកម្រិតណាមួយឧទាហរណ៍បើយើងអត់ទាន់ចេះសោះទេយើងនឹងត្រូវចូលទៅកម្រិតអាងជាមុនសិនដើម្បីយើងរៀនពីមូលដ្ឋានគ្រឹះហើយបើយើងអត់ដែលរៀនសោះហើយទៅចូលជាមួយគេយើងនឹងមានអារម្មណ៍ថាវល់ហើយចាប់នេះចាប់នោះអត់ឈ្មោះត្រង់ណាព្រោះអីគ្រឹះយើងអត់ដឹងផងហ្នឹងអញ្ចឹងដល់ពេលយើងឡើងទៅលើទៅវាលក្ខណៈដូចដឹកគោមើលទូច្រើនជាងវីដេអូមេរៀនអំពីពាក្យស្លោកនិងសុភាសិតមួយនេះត្រូវបានបញ្ចប់ហើយក៏សូមអរគុណដែលបានតាមដានទស្សនាក៏ដូចជាស្ដាប់តាំងពីដើមដល់ចប់ជាថ្មីម្ដងទៀតសូមកុំភ្លេចចុច like subscribe និងដាក់សញ្ញាកណ្ដឹងនៅលើ YouTube Channel របស់សាលា Let's Learn French ក៏ដូចជាតាមដាននៅលើ Facebook Page សម្រាប់ព័ត៌មានក៏ដូចជាមេរៀនថ្មីៗផងដែរអរគុណ Merci beaucoup Au revoir